អាម៉េចអាម៉េចអាម៉េចចរិតខ្មែរយើងចូលចិត្តលួងចិត្តខ្លួនឯងម៉ែនេះអារូបរូបអារូបភាពដែលថៃគេផុសគេថាគេបានគ្រប់គ្រងប្រាសាទតាក្របីហ្នឹងហើយឥឡូវនៅភ័យនៅខាងបណ្ដាញសារបណ្ដាញសង្គមខ្មែរឃើញអូថៃបោកទេអូបែកធ្លាយហើយអីហើយអីហើយរហូតដល់ page បាយ័ន TV ប៉ុន្តែរូបភាពនេះអាចចេញនៅពីបាយ័ន TV ឥឡូវមានគិតមានឆ្ងល់ទេហេតុអីមិនប្រឹងលាក់ប្រឹងលៀមប្រឹងលួងចិត្តខ្លួនឯងម៉ែនៅពេលឯសារព័ត៌មានធំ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 គេគេគេផ្សាយជាលក្ខណៈថាថៃបានផុសថាគេបានគ្រប់គ្រងប្រាសាទតាមាន់ប៉ុន្តែសួរថាក្រសួងការពារជាតិខ្មែរនឹងចេញបកស្រាយយ៉ាងណាហើយបើសិនជាថាអានឹង AI អានឹងបណ្ឌិតអញ្ចឹងគេស្បាច់ផ្ដាច់ស្ពានអូជីកគេផ្ដាច់ស្ពានមេទឹកគេឈូសវងមូលវងមូលអាស្អីគេនេះអានឹង AI ដែរអីបណ្ឌិតដែរអីបើខ្ញុំនិយាយទៅថាខ្ញុំមិនកាន់ជើងខ្មែរខ្ញុំចង់និយាយការពិតហើយយើងអួតថាយើងជាជនរងគ្រោះថៃឈ្លានពាននៃរូបភាពហ្នឹងបែកធ្លាយហើយថៃថោកទាបណាស់យករូបភាពថត green screen អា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  screen បៃតងនឹងយកមកកាត់តអញ្ចឹងបើគេថតចឹងមែននេះគេបញ្ចេញអារូបថតនឹងឲ្យពួកឯងខែឃើញពួកឯងយកនេះរូបរូបថតដែលមានអាអាផ្ទាំងខៀវសម្រាប់កាត់តនេះមកដាក់នេះបើថៃវាថតចឹងមែននឹងវាយកមកឲ្យឯងផុសគ្រប់គ្នាអញ្ចឹងអីបោកបានតែខ្លួនឯងលួងចិត្តតែខ្លួនឯងទេទាំងអាអ្នកសរសេរផុសទាំងអាអ្នកអីនោះណាគ្រាន់មកលួងចិត្តខ្លួនឯងមកឆាវមកឆាវទេការពិតទទួលយកទៅហើយបំពុលចុយម្រាយបំពុលព័ត៌មានប្រឹងលើកកាន់ជើងអាហ៊ុនសែននឹងខ្លាំងណាស់ចំពោះខ្ញុំខ្ញុំជឿដល់ប្រាសាទតាតាកតាក្របីគឺថៃកាន់កាប់ខ្ញុំអត់លួងចិត្តខ្លួនឯងទេ